បាទគោរពជម្រាបសួរដល់អំពូបាទមាមីងបាទទាំងអស់គ្នាបាទសារជាថ្មីបាទសម្រាប់ថ្ងៃទី4បាទខែ8ឆ្នាំ2026បាទអំពូនោះបាទគឺខ្ញុំយើងឈានមកដល់ការបង្វិលបាទកងយកលេខសំណាងបាទនៅថ្ងៃទី4ខែ8ឆ្នាំ2026ទៀតហើយបងប្អូនគ្នាណាបាទហើយមុននឹងឈានទៅដល់ការបង្វិលកងបាទយកលេខសំណាងពុកម៉ែបងប្អូនគ្នាបងប្អូនណាយើងមកកលេចមកមើលបាទនៅថ្ងៃទី3ទីសិនបងប្អូនគ្នាបាទតាបាទស្រាប់ថ្ងៃទី3បាទខែ8ឆ្នាំ2026បងប្អូនគ្នាបងប្អូនណាបាទតាស្រាប់លេខតម្រុយរបស់យើងយើងក៏ឃើញថាយើងបានចូលច្រើនគូសំដែរពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនយើងចូលបានច្រើនគូសំដែរប៉ុន្តែស្ដាយតែលេខធំបងប្អូនបាទលេខធំរបស់យើងយើងអត់បានចូលទេបងប្អូនគ្នាបាទយើងអត់លេខធំណាបាទហ្នឹងហើយបងប្អូនបាទបងប្អូនដែលបានយកលេខតម្រុយរបស់ខ្ញុំទៅលេងគឺបងប្អូនយើងដឹងហើយបាទចូលមិនចូលយ៉ាងម៉េចគឺបងប្អូនយើងប្រកាសជាដឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាហើយបងប្អូនណាបាទហើយខ្ញុំក៏បានរៀបរាប់ឲ្យបានក្បោះក្បាយដែរពុកម៉ែបងប្អូនទាំងអស់គ្នាបងបាទខ្ញុំដាក់តែត្រួសត្រួសទេបងប្អូនគ្នាបើសិនជាយើងរៀបរាប់ទៅបាទវាអាចនឹងយូរអញ្ចឹងពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទតាបងប្អូនយើងទាំងអស់គ្នាបាទតាកុំឲ្យខាត់ពេលវេលាយើងយូរបងប្អូនណាបាទតាយើងមកដាក់តម្រុយថ្ងៃថ្មីទាំងអស់គ្នាទៅបងប្អូនបាទយើងឈានមកដល់ការបង្វិលកងបាទយកលេខសំណាងបាទនៅថ្ងៃទី4វិញម្ដងពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនបើសិនថ្ងៃទី3ហ្នឹងអត់មានបងប្អូនយើងបានចូលបាទយើងចាំសងសឹកបាទនៅថ្ងៃទី4អញ្ចឹងទៅពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនណាបាទតាបាទសម្រាប់ថ្ងៃទី4បាទខែ8ឆ្នាំ2026បាទពុកម៉ែបងប្អូនគ្នាបាទគឺខ្ញុំបានរៀបជូនឲ្យបងប្អូនយើងបាទអឺបន្តិចទៀតបាទបន្តិចទៀតយើងមកវិលបាទយកលេខសំណាងទាំងអស់គ្នាបងប្អូនអរគ្នាណាបាទតាបាទតាបាទសម្រាប់ការបង្វិលកងបាទជាលើកទី1បាទសម្រាប់គ្រាប់ទី1ដែរបងប្អូនអរគ្នាបាទសម្រាប់លេខតូចរបស់យើងបងប្អូនណាបាទយើងចាំអត់មើលទៅបាទយើងចូលបានបាទលេខ5ពុកម៉ែបងប្អូនគ្នាបងប្អូនណាបាទលេខ5បងប្អូនគ្នាបាទតាយើងវិលបាទជាលើកទី2តែយើងចូលបាន5ប្រហែលបងប្អូនណាបាទយើងចាំអត់មើលទៅអីយ៉ាបាទយើងចូលបាន55បងប្អូនបើកភ្នែកឡើងបាទបានលេខគូបដ ாய் ពុកម៉ែបងប្អូនគ្នាបាទបាទចូលបានលេខគូបងប្អូនបាទតាយើងបាទបង្វិលបាទជាលើកទី3បាទសម្រាប់គ្រាប់ទី2បាទគឺយើងចូលបានលេខ2បងប្អូនយើងបាទលេខ2បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី4បាទជាលើកយើងបង្វិលបាទជាលើកទី4បាទសម្រាប់គ្រាប់ទី2បាទគឺយើងចូលបានលេខ4បាទ24ពុកម៉ែបងប្អូនគ្នាបាទបង្វិលលើកទី4ចូលលេខ4ពុកម៉ែបងប្អូនគ្នាបាទតាបាទយើងបង្វិលបាទជាលើកទី5បាទសម្រាប់គ្រាប់ទី3បាទលើកទី5បាទសម្រាប់គ្រាប់ទី3ពុកម៉ែបងប្អូនគ្នាបាទតាយើងត្រៀមតែប្រចាំអត់មើលបាទយើងចូលបានលេខ4ពុកម៉ែបងប្អូនគ្នាបាទលេខ4បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី6បាទតែយើងចូលបាន40ប្រមាណបងប្អូនបាទចាំអត់មើលមើលបាទខ្សែតូចឬក៏ខ្សែធំបាទខ្សែធំឬខ្សែក្រមុំខ្សែក្រមុំខ្សែក្លោះបងប្អូនគ្នាបាទបាទខ្សែនេះគឺខ្សែតូចទេបងប្អូនណាបាទខ្សែនេះខ្សែតូចទេបងប្អូនគ្នាបាទតាបាទយើងបង្វិលបាទជាលើកទី5 2បាទលើកទី5 2បងប្អូនបាទយើងចូលបាន0បងប្អូនចូលបានលេខ0បាទបាទ0ពងទាបងប្អូនបាទតាយើងបង្វិលបាទជាលើកទី8ទៅបាទយើងចាំមើលបាទយើងចូលបាន0ប្រមាណបាទ03បងប្អូនយើងបាទ03តែបងប្អូនហ្នឹងបាទស្រាប់លេខតុរបស់យើងយើងមានហើយបាទ5524បាទ41បាទជាមួយ03ពុកម៉ែបងប្អូនគ្នាបងប្អូនបាទតានៅតែលេខធំទេបងប្អូនបាទតាយើងចាំអត់មើលលេខធំទាំងអស់គ្នាបាទស្រាប់លេខធំបាទស្រាប់គ្រាប់ទី1បងប្អូនបាទយើងចាំអត់មើលបាទលេខធំគ្រាប់ទី1បងប្អូនគឺយើងចូលបានលេខ2ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទលេខ2តាយើងបង្វិលបាទជាលើកទី2បាទយើងបង្វិលលើកទី2យើងចូលបានលេខបាទគឺយើងចូលបានលេខបាទ8ពុកម៉ែបងប្អូនគ្នាបាទលេខ8បងប្អូនបាទតាយើងបង្វិលលើកទី3លើកទី3បាទយើងចូលបាន208ប្រមាណបងប្អូនយើងចាំអត់មើលមើលបាទបាទ285ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទ285ពុកម៉ែបងប្អូនគ្នាបាទតាយើងបង្វិលបាទជាលើកទី4បាទសម្រាប់គ្រាប់ទី2បាទយើងចូលបានលេខបាទ6បងប្អូនយើងបាទលេខ6តែបាទយើងបង្វិលបាទជាលើកទី5បាទគឺយើងចូលបានលេខ9ពុកម៉ែបងប្អូនគ្នាបាទលេខ9បងប្អូនបាទតាបាទយើងបង្វិលបាទជាលើកទី6បាទតាមបងប្អូនបាទលើកទី6នេះបាទយើងចូលបានលេខ6ដែរពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទយើងចូលបាន6 96ពុកម៉ែបងប្អូនគ្នាបាទតាបងប្អូនយើងបាទវិលបាទជាលើកទី7បាទសម្រាប់គ្រាប់ទី3បាទ បាទគឺយើងចូលបានលេខ6ទៀតហើយបងប្អូនអរគ្នាបាទលេខ6តើបាទយើងបង្វិលបាត់ជាលើកទីបាទ8អាយ៉ាបាទលេខ9លេខ9បាទតើយើងបង្វិលបាទលើកទី9បាទបងប្អូនបាទតើយើងចូលបានលេខប្រមាណទៀតបងប្អូនយើងចាំមើលទៅលេខ6ទៀតទៅបាទទៅលេខ6ទៀតយើងត្រូវតឡើងហើយបាទហែបាទលេខ7បងប្អូនអរគ្នាបាទយើងចូលបាន697ពុកម៉ែបងប្អូនទាំងអស់គ្នាបាទ697បាទ696 697ពុកម៉ែបងប្អូនបាទលេខហ្នឹងបាទល្អដែរបាទបាទហើយបងប្អូនអរគ្នាបាទតាបាទលេខតូចលេខធំមិនយើងមានអស់ហើយបងប្អូនបាទនៅឡើយតែលេខអូទេបងប្អូនអរគ្នាបាទតាបាទយើងបង្វិលយកលេខអូបាទសម្រាប់គ្រាប់ទី1បាទយើងចាំអត់មើលបាទតើយើងចូលបានអូខ្ទង់អីគេបងប្អូនបាទតាបាទបង្វិលលើកទី1បាទយើងចូលបានអូ20បាទពុកម៉ែបងប្អូនបាទចូលបានលេខ2បងប្អូនបាទតាយើងនៅសល់តែខ្ទង់50ខ្ទង់40ខ្ទង់0ទេបាទចាំមើល50 40 0បាទយើងចូលលេខណាបងប្អូនណាបាទលេខ1បាទបងប្អូនបាទយើងអត់បានចូលទេបាទយើងវិលលើកទី3 50 40 0បងប្អូនគ្នាបាទតាយើងចាំអត់មើលបាទដល់លេខ1ទៀតហើយបងប្អូនយើងបាទតែបាទយើងបង្វិលបាទជាលើកទី4 50 40 0បាទអើយសង្ស័យតា50មើលទៅបាទ50មែនបាទបងប្អូនអរគ្នាបាទតែបងប្អូនយើងចូលបានអូ50ពុកម៉ែបងប្អូនយើងទាំងអស់គ្នាបងប្អូនបាទអូ20អូ50បាទម្សិលមិញបាទកាលថ្ងៃទី3ហ្នឹងបាទ50សូម្បីតែមកគ្រាប់ក៏អត់ចេញដែរបាទថ្ងៃនេះបាទប្រហែលជាថ្ងៃទី4ហ្នឹងប្រហែលជាអាច50មកប្រពងប្រព្រាតហើយមើលទៅបាទហ្នឹងហើយបងប្អូនអរគ្នាបាទតាបងប្អូនណាបាទឲ្យស្រាប់លេខតូចលេខធំបាទលេខអូរបស់យើងមានអស់ហើយបងប្អូនគ្នាបាទអូបាទអូ20បាទជាមួយអូ50ហើយលេខធំរបស់យើងបាទ285 696បាទ697បងប្អូនគ្នាបាទសម្រាប់លេខតូចរបស់យើងបាទយើងមាន55 24 41 03ពុកម៉ែបងប្អូនគ្នាបាទបងប្អូនអាចយកទៅផ្សងសំណាងបានពុកម៉ែបងប្អូនទាំងគ្នាបាទហើយ admin ក៏ជូនពរបងប្អូនយើងបាទទាំងអស់គ្នាបាទហេងហេងបាទគ្រប់ម៉ោងគ្រប់វេលាបាទកុំភ្លេចបាទជួយ like ជួយ share ជួយឲ្យបេះដូងឲ្យមានដែរ admin ម្នាក់មួយម្នាក់ពីរផងបងប្អូនទាំងគ្នាបាទជូនពរបងប្អូនបាទហេងហេងបងប្អូនបាទអរគុណបាទក៏សូមបាទជម្រាបលា។